ครับดูบรรยากาศครับ แก้มถ่ายรูปให้หน่อย เข้ามายึดพื้นที่นี้ได้นะครับ សួស្តីអ្នកទាំងអស់គ្នានៃជាកន្លែងទឹកដីថៃអ្នកទាំងអស់គ្នាអានេះពួកថៃវាជីកពីលានកថាហ្នឹងអ្នកទាំងអស់គ្នាមកហើយមើលតងវាបក់រវិចរវិចចុះទឹកដីខ្មែរយើងហ្មងអ្នកទាំងអស់គ្នានៅមាត់អូមាត់ច្រកណាមាត់អូខាងប៉ោយប៉ែតហ្នឹងអ្នកទាំងអស់គ្នាមើល ត្រួសស្លាញ់ទេអាថងគ្រឿងស្អុយស្អុយគុំត្រួសភ័យត្រួសតាត្រួសស្លាស់ឆាញ់អឺបាញ់គូនេះអុកហើយ អូអត់រើទេអត់រើកឹកកម៉ៃកាន់ផ្លូវនេះពងខ្មាត់គេដតដល់លោកទៅខាងលើທຳមុកាទុថាកបត់ខ្ញុំត្រូវអានេះមកលើនេះធ្វើច្នេះវាមិនត្រូវទេផ្លូវចាស់នេះផ្លូវចាស់ខ្មាត់លើទៅក្នុងក្នុង ដើរទេដើរទេ អើដតក្តីនំដត ដើរទេ ដត ខ្ញុំនៅតាំងពីយប់ហើយ ឥឡូវ ត្រៀមរួចហើយបងប្អូន 100 100%លើ100% ហើយចាប់ថ្ងៃទៅត្រៀមរហូតតែមិនយន្តហោះឡើងហោះពី 24ម៉ោងលើ24ម៉ោងរងចាំតែបទបញ្ជា ទៅចាំបានជាថ្នាក់លើ ឥឡូវពួកខ្ញុំបានត្រៀមរៀបចំឲ្យអស់ហើយបាទ បាយបាយបងប្អូនយើងសុខសប្បាយទាំងអស់គ្នាណាយើងនៅកំត់ភូមិមុខការពារជាតិនេះភូមិដើម្បីប្រជាជនដើម្បីប្រជារាស្ត្រ បាទ បាទហើយ បាទសូមកម្លាំងចិត្តអ្នកមួយពីបងប្អូនបាទ អរគុណ ហើយពួកខ្ញុំនេះមិនមែនលេខស្អីទេណានៅទល់មុខគ្នាមកខាង នៅមកគេផ្លូវនេះ ឥឡូវត្រៀម24ម៉ោងលើ24ម៉ោងប្រុងប្រយ័ត្នជាប់ជានិច្ចរងចាំតែបទបញ្ជាពីថ្នាក់លើបាទអរគុណច្រើនបាទបាយ កម្ពុជាកងកម្លាំងវិស្វកម្មតាក់កាយជាមួយកម្លាំងព្រំដែនចុះដាំបកគោព្រំដែនកម្ពុជាឡាវនៃគណៈកម្មការចុះលៀងបងប្អូនឥឡូវដល់បកគោបងប្អូនតាមទីលំតាមហើយគេត្រួតទៅតាមហើយគេត្រួតនៅបាក់តងតាមហើយហ្នឹងចាំមកឃើញខ្ញុំមិនថយបានហើយទៅអ្នកមកប៉ោហ្នឹងបាយ អីទេថ្ងៃទីមើលបងប្អូនអើយត្រឹមត្រូវមកធ្វើការនេះចូលមកព្រៃពុតពួយពុតចិត្តងាប់ជ័យអា នេះវាចានេះបានដើរមើល คือทางนายก็ไม่รู้นายจุดไหนนะคะ แต่นายเนี่ยให้สร้างบังเกอร์บังเกอร์มันก็มีหลายจุดเพื่อป้องกันชีวิตคนด้วย แล้วก็เพื่อป้องกันรถถังหรืออื่นๆแต่คราวเนี้ยสั่งมาแต่ไม่มีงบให้มาน้องๆทหารเขาก็เครียดเขาก็โดนนายด่าว่าทำไมไม่ทำสักทีบอกให้ทำแต่ประเด็นก็คือน้องทหารเขาก็เป็นแค่นายสิบเป็นจ่าต้องพัก ខ្ញុំមិនដឹងថាព័ត៌មាននឹងជាព័ត៌មានពិតឬមួយក៏ជាព័ត៌មានដែលចាស់ថាបណ្ឌិតជាមួយក៏យ៉ាងណាខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំគ្រាន់តែធ្វើការបកប្រែជូនបងប្អូនដល់គ្នាទាក់ទងទៅនឹងព័ត៌មានមួយនេះដោយគេបានលើកឡើងអំពីមេម្នាក់ដែលចូលជើងនៅក្នុងតំបន់មួយនៃតំបន់ភូមិសាស្ត្រដែលនៅជាប់នឹងខ្សែបន្ទាត់ព្រំដែនរវាងកម្ពុជាជាមួយនឹងថៃនៅក្នុងនោះផងដែរគឺម្នាក់ដែលជាមេបានធ្វើការបញ្ជាឲ្យកូនចៅក៏ដូចជាបញ្ជាឲ្យអ្នកដែលនៅតាមក្រុមនីមួយៗហ្នឹងគឺធ្វើការសាងសង់នៅលានដ្ឋានបន្ថែមប៉ុន្តែរឿងអកុសលវាបានកើតឡើងនៅក្នុងការអត្ថាធិប្បាយនៃព័ត៌មានមួយនេះគេបានបញ្ជាក់ថាធ្វើឲ្យបិទតែមានបទបញ្ជាឬមួយក៏ការដាក់កម្រិតឲ្យមានការសាងសង់លានដ្ឋានឬមួយក៏ធ្វើអីបន្ថែមទាក់ទងទៅនឹងកន្លែងដែលការពីខ្លួនយ៉ាងណាក៏ដោយក៏អាចចំនួនលុយនិងអថវិកាដែលសម្រាប់ប្រើប្រាស់ក្នុងការសាងសង់ក្នុងការចំណាយឬមួយក៏ក្នុងការទិញសម្ភារៈផ្សេងហ្នឹងគឺអត់មានទេកូនទាហានគឺកំពុងតែកាំងស្ដោកហើយតាមតការដែលគេបាននិយាយបញ្ជាក់គឺខ្ញុំបានស្ដាប់បានថាទាហានបានធ្វើការស្នើសុំទៅព្រះចៅអធិការវត្តស្នើសុំទៅប្រជាពលរដ្ឋដើម្បីឲ្យជួយក្នុងការសម្រួលទាក់ទងទៅនឹងការសាងសង់លានដ្ឋានហ្នឹងប៉ុន្តែនៅក្នុងវីដេអូមួយហ្នឹងគឺគេអត់បានបញ្ជាក់ថាតើអ្នកណាជាអ្នកបញ្ជាអ្នកណាជាមេដែលឈរជើងនៅក្នុងតំបន់ដែលគេកំពុងតែនិយាយហ្នឹងទេគឺគេអត់បានបញ្ជាក់ទេហើយទាក់ទងទៅនឹងការចំណាយគឺគេអត់មានទេវីដេអូមួយនេះគឺកំពុងតែមានការជជែកវែងញែកជាច្រើនទាក់ទងនឹងខាងថៃគេបានលើកឡើងថាខាងកម្ពុជារបស់យើងគឺកំពុងតែមានការសាងសង់លានដ្ឋាននឹងបន្ថែមច្រើនមែនទែនបែរជាខាងគេត្រូវទៅជួបនឹងបញ្ហាទាក់ទងទៅនឹងថវិកាដែលត្រូវប្រើប្រាស់ក្នុងការចំណាយក្នុងការសាងសង់អីហ្នឹងគឺវាអត់មានគេសួរថាតើអាលុយអស់ហ្នឹងវាទៅឯណាហើយហេតុអីបានជាមិនមានការចេញមកឲ្យកូនចៅក្នុងការធ្វើក្នុងការអីចឹងពីព្រោះទាហានរបស់ថៃគឺពិបាកដោយសារតែប្រាក់ខែតិចស៊ីអត់ស៊ីឃ្លាននៅក្នុងព្រៃព្រមតស៊ូលះបង់ជីវិតដើម្បីទឹកដីរបស់គេគេថាទៅណាបាទអានេះមិនមែនខ្ញុំថាទេបាទគេថាប្រាក់ខែតិចណាស់ហើយខំតស៊ូខំអីប៉ុន្តែចុងក្រោយហេតុអីមកត្រូវជួបរឿងបែបនេះបាទនេះគឺជាសម្ដីនៃព័ត៌មានមួយនេះហើយបងប្អូនប្រហែលជាបានដឹងហើយបាទម្នាក់ស្រីខាងលើនេះគឺតែងតែធ្វើការវិភាគតែងតែធ្វើការនិយាយព័ត៌មានផ្សេងៗទាក់ទងជាមួយនឹងកងកម្លាំងយោធារបស់ថៃជាមួយនឹងកម្ពុជាបងប្អូនអរគ្នាមានអ្វីថ្មីខ្ញុំនឹងធ្វើសេចក្តីរាយការណ៍ជូនបន្តទៀតអរគុណច្រើនបាទ។